ថ្ងៃនេះហើយនឹងខ្ញុំមានមុខម្ហូបមួយគឺសាច់គោអាំងអណ្ដាតជូតអាំងជាមួយទឹកប្រហុកសង្ឃឹមថានៅចុងសប្តាហ៍ក៏ដូចជាថ្ងៃជប់សម្រាប់បងប្អូនអាចធ្វើមុខម្ហូបនេះបាននេះគឺជាអណ្ដាតជ្រូកដែលខ្ញុំស្ងោរហើយនេះគឺជាសាច់គោដែលខ្ញុំនឹងកាត់វាជាបន្ទះល្មមដែលអាចយើងអាំងទៅនៅពេលដែលយើងអាំងទៅវាមិនធ្វើឲ្យបាត់បង់រសជាតិច្រើនដូចយើងហាន់វាស្ដើងណាបងប្អូននៅពេលដែលយើងហាន់វាស្ដើងវានឹងឆាប់ឆ្អិនខ្លាំងពេកហើយធ្វើឲ្យរសជាតិសាច់គោដែលយើងអាំងហ្នឹងគឺខ្សោះអស់រសជាតិតែម្ដងហើយសាច់គោដែលខ្ញុំជ្រើសរើសយកមកអាំងថ្ងៃនេះគឺសាច់គោជាប់ខ្លាញ់ដែលខ្ញុំប្រឡាក់គ្រឿងមានដូចជាអំបិលប៊ីចេងហើយបន្ថែមជាមួយនឹងស្ករសហើយក៏បន្ថែមជាមួយនឹងទឹកស៊ីអ៊ីវផងដែរទឹកស៊ីអ៊ីវនោះគឺនឹងខ្ញុំដាក់ចំនួន2ស្លាបព្រាបាយដើម្បីឲ្យវាសព្វសាច់ហើយនេះខ្ញុំក៏បន្ថែមជាមួយនឹងប្រេងខ្យងផងដែរប្រេងខ្យងនោះក៏នឹងខ្ញុំបន្ថែម2ស្លាបព្រាបាយផងដែរបងប្អូនទៅតាមទំហំសាច់របស់យើងជាក់ស្ដែងហើយសាច់ដែលខ្ញុំយកមកធ្វើនេះគឺចំនួនកន្លះគីឡូបងប្អូនអញ្ចឹងហើយខ្ញុំក៏បន្ថែមជាមួយនឹងខ្លាញ់ដើម្បីនៅពេលដែលអាំងទៅធ្វើឲ្យសាច់របស់យើងទន់ឆ្ងាញ់ល្អជាងមុនអញ្ចឹងណាបងប្អូនហើយនេះសាច់ដែលយើងបានប្រឡាក់ហើយយើងទុកប្រហែលជា5-10នាទីពីយើងអាំងហើយបន្លែរបស់យើងក៏បានឆិតរួចរាល់មានជាសាយ៉ងចេកការ៉ុតត្រសក់ស្ពៃក្តៅនិងជីគ្រប់មុខហើយយើងក៏ចាប់ផ្ដើមទៅធ្វើទឹកជ្រក់តែម្ដងដែលយើងមានគោលឆ្នាំចំនួន3តែយើងអត់ច្របាច់វាចូលទៅក្នុងទឹកប្រហុកនោះទេនៅពេលដែលយើងច្របាច់ទៅទឹកប្រហុកហ្នឹងគឺយើងទុកអត់បានយូរទេហើយគ្រឿងផ្សំដែលយើងដាក់ទឹកប្រហុករបស់យើងហ្នឹងគឺមានស្ករបន្ថែមជាមួយនឹងប៊ីចេងហើយក៏បន្ថែមជាមួយនឹងដោះកូរខាផងដែរចាធ្វើឲ្យរសជាតិទឹកប្រហុកយើងគឺមានរសជាតិឈ្ងុយឆ្ងាញ់ចេញពីទឹកដោះគោតែម្ដងបើសិនបើយើងលាយហើយដាក់ដោះគោទេគឺទឹកប្រហុករបស់យើងហ្នឹងគឺអត់សូវខាប់ល្អហើយឆ្ងាញ់បងប្អូនវាធំប្រហុកធម្មតាអញ្ចឹងណាចឹងហើយនេះខ្ញុំក៏បន្ថែមជាមួយនឹងទឹកដោះគោទៅហើយក៏ងាកមកចិត្តជាមួយនឹងហាន់ជាមួយនឹងគល់គ្រៃផងដែរហើយក៏សក្តិផងដែរគឺហាន់ដើម្បីដាក់ទឹកប្រហុកណាហើយក៏មកដល់វគ្គដែលយើងបង្កាត់ភ្លើងត្រៀមជាមួយនឹងការអាំងសាច់របស់យើងនេះបន្ទាប់ពីយើងបានបង្កាត់វារួចរាល់ហើយយើងក៏ដាក់អាំងសាច់ទៅហើយសាច់របស់យើងគឺនៅពេលដែលអាំងហើយគឺយើងកុំអាំងវាឲ្យឆ្អិនខ្លាំងពេកណាកុំឲ្យសាច់ខាងក្នុងនឹងវាឆ្អិនខ្លាំងពេកបើមិនបើឆ្អិនខ្លាំងពេកយើងញ៉ាំទៅអត់ឆ្ងាញ់ទេខ្សោះអស់ជាតិចឹងណាបងប្អូនហើយចំណែកឯការអាំងវិញយើងកុំដាក់គៀកទៅនឹងភ្លើងខ្លាំងពេកដោយសារអីសាច់គោនេះវាអត់ត្រូវការភ្លើងខ្លាំងពេកទេអត់ដាក់វាគៀកទៅនឹងភ្លើងខ្លាំងពេកចឹងណាហើយនេះគឺជាសាច់គោដែលយើងអាំងរួចរាល់គឺឃើញផ្សែងហុយមកតំណងឆ្ងាញ់តែមិនដឹងបងប្អូនសូម្បីតែខ្ញុំបញ្ចូលសលេងនេះក៏ខ្ញុំនៅតែនឹកឃើញរសជាតិសាច់គោដែលយើងអាំងហើយនឹងតែឆ្ងាញ់ខ្លាំងមែនទែនបងប្អូនហើយនេះគឺជាទឹកប្រហុកដែលខ្ញុំលាយរួចរាល់គឺខ្ញុំអត់ច្របល់ទេនៅពេលអញ្ចឹងគឺយើងអាចទុកដាក់វាក្នុងទូទឹកកកឲ្យប្រើប្រាស់បាននៅពេលក្រោយសាច់គោរបស់យើងក៏បានអាំងរួចរាល់ហើយអណ្ដាតជ្រូករបស់យើងក៏បានអាំងរួចរាល់ផងដែរនៅត្រៀមតែការញ៉ាំទេតោះបងប្អូនមកញ៉ាំទាំងអស់គ្នាណា